អ៊ំជួនរឿងទាសីបេះដូងភាគទី11ឈុតត្រង់នាងត្រូវនៅជាមួយ ពេលខ្លះនាងក៏ស្អប់ភាពជាអ្នកមានដែលអាចធ្វើអ្វីក៏បានតាមចិត្តត្រូវការ ចង់បានអ្វីក៏បានស្រួលមកគ្រប់គ្រងនិងរហ័សទាន់ចិត្តនាងរឹងខ្លួនស្ដោកសម្លឹងមើលអ្នកដែលនាំនាងទៅរៀបការផ្លេកបង្គោលនៅឡាវេហ្គាសពេលត្រឡប់មកមែនហាន់តាន់វិញមនុស្សដាច់ការក៏នាំនាងទៅផ្ទះរបស់គេ ដំបងនាងបដិសេធប៉ុន្តែពេលគេប្រាប់ថាឲ្យកូនចៅយកកូនប្រុសទៅទីនោះហើយបើនាងចង់ត្រឡប់ទៅផ្ទះវិញក៏តាមចិត្តទើបនាងត្រូវបង្ខំចិត្តធ្វើដំណើរទៅជាមួយគេប៊ីណាដើរចូលផែនហោដែលខ្លួនឯងមិនគិតថានឹងបានមកទៀតនៅវេលាមិនដល់ពីសប្តាហ៍ហើយសួររកកូនប្រុសដោយទឹកមុខក្រមៅប៉ុន្តែអេឌៀនមិនប្រណិត ប្រណិប័តតាមគេបដិសេធដោយទឹកមុខរាបស្មើដែលធ្វើឲ្យនាងមានអារម្មណ៍ទាំងខ្នាញ់ទាំងគុំគួននៅក្នុងទ្រូងឲ្យកូននៅជាមួយអ្នកមើលថែឲ្យកូននៅជំនឲ្យកូននៅជាមួយអ្នកមើលថែសិននាងមកជាមួយខ្ញុំខ្ញុំមិនបែកពីកូនជាដាច់ខាតប៊ីណាបញ្ជាបញ្ជាដោយទឹកមុខមាំមិនព្រមធ្វើតាមតម្រូវការរបស់គេទោះដឹងថាអេឌៀនចង់និយាយរឿងមួយចំនួនជាមួយខ្លួនក៏ដោយប៉ុន្តែនាងគ្មានអីត្រូវនិយាយជាមួយគេប៉ុន្តែគេបង្គាប់បង្ខំនាងពេកណាស់ទៅហើយបើចង់និយាយគ្នាគឺបន្ទាប់ពីនាងបានជួបនឹងកូនសិននាងកំរឿងច្រើនពេកប៊ីណាសំឡេងរបស់គេបង្ហាញឲ្យឃើញពីការមួម៉ៅឯកែវភ្នែកមុតស្រួចក៏ច្រឹមមើលនាងហាក់ដូចចង់ចាប់កំហុសឬកំពុងគិតស្អីគិតថាខ្ញុំបំបែកនាងចេញពីកូនអញ្ចឹងឬសំណួរនោះធ្វើឲ្យនាងក្រមុំខំបបោមាត់ព្រោះនាងគិតបែបនោះពិតមែននិងពេលដែលត្រូវមើលដីកាដាក់សម្ពាធខ្លាំងពេកទើបព្រមតបដោយសម្ដីគំរោះគំរើយបង្ហាញឲ្យឃើញពីការមិនទុកចិត្តគេអ្នកណាតែដឹងចិត្តលោកលោកមានប្រាក់លោកធ្វើបានគ្រប់យ៉ាងមើលអ្វីដែលគេមើលចោះចង់ឲ្យនាងជឿជាក់គេដោយរបៀបណាគេអាចបោកនាងមកទីនេះហើយនាំកូនទៅកន្លែងផ្សេងរារាំងពីអ្នកម្ដាយកូននាងមិនឲ្យជួបគ្នាក៏ថាបានគេបោកនាងគំរាមនាងនាងច្រើនរឿងមកហើយធ្វើឲ្យនាងមិនជឿជាក់គេតទៅទៀតអេឌៀនដកដង្ហើមធំដោយទឹកមុខនឿយណាយគេចង់ស្ដីបន្ទោសការប្រុងប្រយ័ត្នមិនទំនើងរបស់នាងប៉ុន្តែគេមើលខ្សែកែវភ្នែកមូលក្លំដែលមានការភ័យខ្លាចក៏ដកដង្ហើមធំព្យាយាមធ្វើចិត្តឲ្យត្រជាក់មិនបំផ្ទុះកំហឹងដាក់មនុស្សល្ងងខ្ញុំមិនចង់ឆ្លោះនឹងនាងទេប៊ីណាខ្ញុំក៏មិនចង់ឆ្លោះនឹងលោកដែរនាងត្បកមកវិញដោយសំឡេងរឹងកំព្រឹសបញ្ជាក់ថាអ្នកដែលរឿងឆ្លោះមិនមែននាងតែជាគេទៅវិញទេជាលើកដំបូងដែលយើងយល់ដូចគ្នាតែយ៉ាងណាក៏ខ្ញុំមិនបែកពីកូនជាដាច់ខាតប៊ីណាអេឌៀនបានតែមើលអ្នកនៅចំពោះមុខដោយការងាចិត្តការងាចិត្តនឹងឃើញភាពរឹងទទឹងរបស់នាងហើយក៏ពិចារណាថាគេគួរតែប្រើធម៌ត្រជាក់ដាក់នាងឬអត់លោកក៏បង្គាប់បង្ខំខ្ញុំពេកអូខេចាំខ្ញុំឲ្យកូនមកជួបនាងហើយនាំទៅជួបបងប្រុសតែពេលនិយាយជាមួយវាត្រូវឲ្យកូននៅជាមួយខ្ញុំអ្នកកំឡោះដាក់លក្ខខណ្ឌគេគិតថាបើប៊ីណាជួបអាម៉ាសៀននោះហើយការសន្ទនារវាងបងប្អូនប្រហែលមិនពិរោះដែលក្មេងអាយុ4ឆ្នាំស្ដាប់បានខ្ញុំនាងរារែកតែអ្នកកំឡោះក៏មិនព្រមចាញ់នាងឲ្យចោលឲ្យកូនឃើញសភាពបងប្រុសខ្លួនឯងលោកអត់នាំខ្ញុំទៅជួបភីតមែនឬមែនការងក់ក្បាលរបស់អេឌៀនធ្វើឲ្យនាងក្រមុំស្រឡាំងកាំងមិនចង់ជឿអ្វីដែលគេនិយាយដែលធ្វើឲ្យអេឌៀនមួម៉ៅក្តៅក្រហាយអត់មិនបាននឹងបញ្ឈឺឌឺដងអ្នកនៅចំពោះមុខទោះខ្ញុំមើលទៅអាក្រក់ថោកទាបក្នុងខ្សែភ្នែកនាងតែខ្ញុំមិនមែនជាមនុស្សដែលមិនរក្សាសន្យាទេតែលោកអត់ធ្លាប់មិនធ្លាប់រក្សាសន្យាការចោទប្រកាន់របស់នាងធ្វើឲ្យគេបាញ់ខ្សែភ្នែកកាច់ដាក់ពីអង្ការដែលខ្ញុំមិនរក្សាសន្យាប៉ុន្តែនាងក្រមុំមិនទាន់បានតបផងក៏ត្រូវគេនិយាយបន្តភ្លាមកូនអត់ដែរចេញមកហើយកុំឆ្លោះគ្នាឲ្យកូនឃើញឲ្យកូនក្មេងប្រយោគកាចនោះធ្វើឲ្យនាងក្រមុំបិទមាត់តាមភ្លាមទោះមើលអេឌៀនហើយងើយឆ្ងល់ចំពោះអ្វីដែលគេធ្វើក៏ដោយមួយផ្លែតនោះគេធ្វើឲ្យនាងនឹកដល់អតីតពេលដែលនាងធ្លាប់យល់ច្រឡំថាគេស្រឡាញ់នាងកាលនោះគេធ្វើរឿងជាច្រើនដែលបង្ហាញឲ្យឃើញពីការយកចិត្តទុកដាក់បែបនេះ បេះដូងនាងរំជួយនិងឈឺចាប់ចំពោះអ្វីដែលគេធ្វើគេធ្វើដូចយល់បារម្ភពីអារម្មណ៍របស់នាងដឹងពីភាពខ្វល់ខ្វាយដែលនាងមាន វាជាអ្វីដែលមនុស្សស្រឡាញ់គ្នាប៉ុណ្ណោះទើបសង្កេតឃើញប៉ុន្តែក្នុងពេលដែលមិនបានស្រឡាញ់គ្នាអញ្ចឹងធ្វើបែបនឹងបានទេប៊ីណាត្រូវមនុស្សរបស់អេឌៀននាំទៅជួនមួយទៀតដោយគេមិនបានទៅជាមួយទោះខ្វល់ខ្វាយដែលត្រូវទុកកូនឲ្យនៅជាមួយគេ តែនាងក៏បារម្ភពីអ្នកដែលបាត់ខ្លួនពីផ្ទះបន្ទាប់ដែលពួកគេនាំមកបន្ទប់បន្ទប់ឈុតតបតែងស្រដៀងនឹងបន្ទប់របស់អេឌៀនអ្នកនាំផ្លូវនាំនាងដើរសម្ដៅបន្ទប់មួយហើយបើកទ្វារឲ្យធំជាការអញ្ជើញឲ្យនាងចូលទៅខាងក្នុងហើយពេលនាងដើរទៅឈរតាមកន្លែងដែលគេប្រាប់ក៏ចូលទៅខាងក្នុងត្រឹមប៉ុណ្ណឹងនាងក៏ឃើញអ្នកដែលក្នុងនោះពេញភ្នែកក៏ស្ទុះទៅរកភេទបងយ៉ាងម៉េចហើយនាងសួរអ្នកដែលមានទឹកមុខស្លេកស្លក់ពុកមាត់ពុកចង្ការឡើងក្រាស់ព្រោះមិនបានកោការស្លៀកពាក់ក៏ជាសម្លៀកបំពាក់ដែលនាងឃើញលើកចុងក្រោយពេលគេចេញពីផ្ទះបងសុខសប្បាយទេចម្លើយរបស់បងប្រុសមិនធ្វើឲ្យនាងទុកចិត្តគេធ្វើអីបងឬអត់នាងដេញដោលដោយអន្ទះអន្តែងគេគំរាមកំហែងបងមែនទេទៅបងប្រាប់រឿងអេរ៉ុនដល់គេទោះទឹកមុខរបស់ភីទ័រគ្មានស្នាមជួមប៉ុន្តែឥឡូវនេះវិធីដាក់ទណ្ឌកម្មមនុស្សដែលធ្វើឲ្យទំនើងបំផុតនិងមិនឲ្យបន្សល់ស្លាកស្នាមមានច្រើនវិធីភីទ័រអាចឈឺទ្រាំក្នុងកថាបានគ្មានទេគ្មានទេបងប្រុសក្រវីដៃខណៈដែលសម្លឹងមើលនាងដោយដឹងកំហុសភេទនាងធ្ងួចធ្ងោបេះដូងដូចដាច់ពីតើងបងប្រុសតែងតែមានទឹកមុខនិងរឹកពៀបែបនេះជានិច្ចពេលដែលគេធ្វើខុសហើយគេក៏ដឹងខ្លួនថាខុសឬថារឿងរបស់អេរ៉ុនមិនត្រូវបានគម្រាមនាងមើលគេហាក់ដូចចង់សួរនឹងប្រុងប្រយ័ត្នដែលភីទ័រក៏សារភាពភ្លាមសុំទោសបងសុំទោសបងមិនដឹងថានិយាយយ៉ាងណាទើបល្អតែបងគិតថាបងធ្វើនៅអ្វីដែលល្អបំផុតសម្រាប់ប្អូនទើបបងប្រាប់រឿងអេរ៉ុនដល់គេភេទទឹកមុខរបស់អ្នកស្ដាប់ទៅជាស្លេកស្លាំងបបោមាត់ញ័រទៅត្រើកកែវភ្នែកមានពន្លឺរំជួលចិត្តដោយសារត្រូវក្បត់បងមិនចង់ឲ្យឯងលំបាកទៀតទេអេរ៉ុនកាន់តែធំឯងកាន់តែលំបាកជាងនេះឯងចិញ្ចឹមកូនម្នាក់ឯងមិនរស់ទេភីទ័រនិយាយហាក់ដូចធ្ងន់ធ្ងរឲ្យនាងមើលឃើញថាគេបានធ្វើអ្វីដែលត្រឹមត្រូវសម្រាប់នាងហើយមិនមែនខ្ញុំទេឬដែលចិញ្ចឹមកូនតែម្នាក់ឯងអស់រយៈពេល5ឆ្នាំកន្លងមកនាងស្រែកសួរបងប្រុសខ្លាំងខ្លាំងធ្វើឲ្យភីទ័រហាមាត់ថាមាត់ធ្លុងនិយាយមិនចេញព្រោះមិនធ្លាប់ត្រូវនាងខឹងសម្បាខ្លាំងដល់ថ្នាក់នេះមកចាក៏បងធ្វើដាក់ខ្ញុំបែបនេះខ្ញុំមកទុកចិត្តបងស្រឡាញ់បងស្ដាប់បង្គាប់បងគ្រប់យ៉ាងតែលទ្ធផលបងបែរជាជួយអេឌៀនដណ្ដើមយកកូនពីខ្ញុំបងដឹងទេថាគេត្រូវការដណ្ដើមយកអេរ៉ុនពីខ្ញុំនាងបញ្ជាក់ដោយកំហឹងទឹកភ្នែកក៏ហូរនោះហើយដែលធ្វើឲ្យភីទ័រមនីមនីប្រាប់មិនមែនទេគេមិនធ្វើបែបនោះទេគេសន្យានឹងបងហើយនាងក្រមុំខាំបបោមាត់មិនឲ្យឮសំឡេងអណ្ដើតអណ្ដករបូតចេញមកភ្នែកក៏សម្លឹងមើលបងប្រុសដោយភាពសោះអកក្រោះដៃក៏លើកជូតទឹកភ្នែកឲ្យសួរគេគេឲ្យលុយបងឬអត់ភេទប៊ីតលើកនេះភីទ័រឈ្ងោកមុខឈ្ងោកមាត់ហើយងាកមុខចេញមិនហ៊ានមើលមុខប្អូនស្រីចំដែលទង្វើនោះធ្វើឲ្យនាងក្រមុំខឹងកាន់តែខ្លាំងប្រាប់ខ្ញុំមកគេឲ្យលុយបងឬអត់សំណួរដាក់សម្ពាធដីកាស្រែកខ្លាំងខ្លាំងនឹងពោពេញដោយទោសៈធ្វើឲ្យភីទ័រភ្ញាក់ក្រញាងគឺឲ្យគេព្រមទទួលយកប្រាក់នោះដោយភាពលោភលន់និងគិតថានេះជាអ្វីដែលប្អូនស្រីរបស់ខ្លួនគួរទទួលបានទើបទទួលយកនិងគិតថាយកមកឲ្យប្អូនស្រីតែថាគេព្យាយាមអធិប្បាយប៉ុន្តែត្រូវនាងកំហឹកហើយបងទទួលយកលុយមែនទេមិនបាច់បដិសេធគ្រាន់តែមើលមកបងក៏ខ្ញុំដឹងទៅហើយតែបងមានបំណងល្អចំពោះឯងពិតមែនបងធ្វើគ្រប់យ៉ាងព្រោះបំណងល្អភីទ័រតបដោយសំឡេងញ័រប៉ុន្តែនោះកាន់តែធ្វើឲ្យប្អូនស្រីអស់ការអត់ធ្មត់និងសម្លឹងមើលគេដោយទឹកមុខសោះកក្រោះដោយទឹកភ្នែកនៅតែហូររហាមការលក់ខ្ញុំម្ដងហើយម្ដងទៀតធ្វើឲ្យខ្ញុំស្ទើរតែមិននៅសេះសល់កិត្តិយសភាពជាមនុស្សគេមិនហៅថាបំណងល្អទេភីទ័រគេហៅថាអាត្មានិយម ខ្ញុំនឹងទ្រាំជាលើកចុងក្រោយហើយសង្ឃឹមថាចាប់ពីពេលនេះទៅបងមិនយកបំណងល្អរបស់បងមកធ្វើឲ្យខ្ញុំលំបាកទៀតប៊ីត ភីទ័រលូកដៃមករកបំណងចាប់ប្អូនស្រីនិងព្យាយាមឲ្យនាងចិត្តត្រជាក់ស្ដាប់គេអធិប្បាយសិនប៉ុន្តែនាងក្រញែងខ្លួនឈានជើងថយក្រោយចេញឲ្យផុតពីដៃរបស់គេផ្ដាំមកប្រាប់មកប៉ាម៉ាក់ផងថាខ្ញុំនឹងសួរសុខទុក្ខហើយសម្រាប់បងភីទ័រមួយរយៈនេះខ្ញុំមិនចង់ឃើញមុខបងមិនចាំបាច់ព្យាយាមមករកខ្ញុំទៀតទេសូមអង្វរ និយាយចប់នាងក៏ដើរចេញពីបន្ទប់នោះទុកឲ្យភីទ័រអង្គុយនៅត្រង់នោះដោយការដឹងកំហុសនិងឈឺចាប់ទាំងដែលគេព្យាយាមកែខៃបញ្ហាប៉ុន្តែក្លាយជាការធ្វើឲ្យខុសទៀតហើយ។